ឯកឧត្តមអបនិរមម न्त्री ជាសភារារដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនៃកោរុបរយកម្មនិងសំណងនៅថ្ងៃនេះគឺបានធ្វើបៈថកថាស្ដីអំពីនីតិវិធីការគ្រប់គ្រងប្រព័ន្ធដែនដីធ្លីនិងសំណងនៅកម្ពុជាជូនទៅដល់សិស្សមន្ត្រីជំនាន់ខ្ពស់ចំនួនទី12នៃកម្មសិក្សាការីឆ្នាំ2022ទាំងអស់នៃសាលាភូមិមន្តរដ្ឋបាល ឯកឧត្តមឧបនាយករដ្ឋមន្ត្រីជាសុផារ៉ាបានចាត់តាំងប្រធានបទនៃបាថកថាស្ដីពីនីតិវិធីការគ្រប់គ្រងប្រព័ន្ធដេកធ្លីនិងសម្ដងនៅកម្ពុជាថាប៉ិតជាមានសក្តានុពលសម្រាប់ឲ្យសិស្សទាំងអស់បានធ្វើការសិក្សាស្រ័យជ្រាវដើម្បីអភិវឌ្ឍសមត្ថភាពខ្លួនបន្ថែមទៀតឯកឧត្តមបានមានប្រសាសន៍ថាក្នុងនាមជាមន្ត្រីរាជការគឺត្រូវសម្លឹងគោលដៅឲ្យបានច្បាស់លាស់ហើយក្នុងនាមជានិស្សិត គឺត្រូវសម្លឹងទៅរោគកាអភិវឌ្ឍចំណេះដឹងឲ្យបានគ្រប់ជ្រុងជ្រោយដើម្បីតํារងទឹះដល់ខ្លួនឯងតេតិនត្នឹងប្រទីនបတ်នៃបតកថាឯកធម្មបានប JECT ថាការធ្វើសំនងត្រូវតែគិតគូរអំពីបញ្ហាបរិស្ថានត្រូវតែមានច្បាប់ត្រូវតែផ្សារភ្ជាប់ជាមួយនឹងអតសញ្ញាណខ្មែរឲ្យបានស័កសមដល់ឡាយការចោះបញ្ជីកម្មសិទ្ធិនិងសិទ្ធិផ្សេងផ្សេងទៀតលឺអាចលនាវត្ថុទាំងអស់ គឺត្រូវធ្វើឲ្យបានច្បាស់លាស់សម្ដៅពង្រឹងសវត្ថភាពក្នុងការកានកាប់ដេតលីធានាបាននៅទំនុកចិត្តនិងប្រសិទ្ធភាពក្នុងទីផ្សារដេតលីការចោះបញ្ជីដេតលីធ្វើឲ្យមាននៅសវត្ថភាពក្នុងការកានកាប់ដេតលីມັນមានការរំលោភបំពានពីអ្នកដទៃអាចផ្ទេរជាមរតកអាចបង្កើបនៅដំណ ্লাই ក្នុងទីផ្សារដេតលីនិងមានតួនាទីក្នុងការអភិវឌ្ឍកាត់បន្ថយចំនួនដេតលីឯកឧត្តមបានណែនាំថាការបំរែបំပြែប្រជាពលរដ្ឋ ត្រូវផ្ដាំចេញពីឆន្ទៈមុំមុតទូបីស្ថិតនៅក្នុងកលតិសសាណណាក៏ដោយត្រូវតែបំរើប្រជាពលរដ្ឋឲ្យបានល្អមន្ត្រីរាជការត្រូវតែមានអិរិយាប័ត្រគម្ពីរលើគ្រប់វិស័យរួមសហការគ្នាសាមគ្គីភាពគ្នាផ្ទៃក្នុងឲ្យបានល្អដើម្បីបំពេញតួនាទីភារកិច្ចក្នុងការបម្រើសង្គមជាតិឲ្យក្នុងភាពជាអ្នកដឹកនាំគឺត្រូវចេះថ្លឹងថ្លែងឲ្យបានគ្រប់ច្រងជ្រោយដើម្បីមានភាពរស់រវើកទូ ទៅដល់ទីណាក៏ទទួលបាននៃការសាតោស្រឡាញ់រອບអាណពីប្រជាប្រដ្ឋគ្រប់មកិច្ចឋានឯកឧត្តមយុបុណ្ណរលីខាទីកាប្រចាំការនៃกระทรวงមុខងារសាធរណៈនឹងជានាយកសាលាភូមិមិនរដ្ឋបាលបានឲ្យដឹងថាកម្មវិធីបតកថាគឺត្រូវបានចាត់ទុកជាផ្នែកមួយនៃកម្មវិធីបណ្ដុំម្ដារបស់សាលានេះបតកថាមានសារៈសំខាន់មិនអាចខ្វះបាននៅក្នុងកម្មវិធីបណ្ដុំម្ដាដើម្បីពង្រឹងចំណេះដឹង ចំណេះធ្វើរបស់សិសិមន្ត្រីក្នុងការសិក្សាការិយអំពីចខុវិស័យទស្សនៈទៀនឧត្តមមានវឌ្ឍនៅក្នុងការដឹកនាំគ្រប់គ្រងការកែតម្រង់ការអនុវត្តគោលនយោបាយទាំងឡាយរបស់ក្រសួងស្ថាប័នតាមរយៈការចាយរំលែកចំណេះដឹងនិងបទពិសោធន៍របស់ថ្នាក់ដឹកនាំនិងមន្ត្រីជាន់ខ្ពស់នៃរដ្ឋាភិបាល